សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញពីរបៀបគូអញ្ចាញទៅនៅលើអញ្ចាញដែលខ្ញុំខុសរបៀបថាអញ្ចាញគាត់ធំណាបើមិនដូច្នេះគេថាអ្នកជាងហាត់មកខ្លះគាត់អត់ចេះគូទេសម្រាប់ដូចថាអញ្ចាញដែលថាមកធំធំអញ្ចឹងគាត់បន្ទោសឲ្យថាមកពីអញ្ចាញភ្ញៀវនឹងក៏ភ្លុំមកធំអញ្ចឹងគូមិនក៏ស្អាតដែរតែក៏ប៉ិតអត់ទេយើងមានរបៀបគូណាដាក់ចិត្តសិតតិចមកហ្នឹងហើយយើងមានរបៀបគូថាធ្វើម៉េចឲ្យតម្រងយើងដូរតម្រងចាំគាត់ឡើងវិញដែលចាំដែលថាខ្ញុំខុសហ្នឹងយើងដូរទៅជាឲ្យឃើញស្អាតទូចវិញណាឥឡូវយើងមើលទៅអស់គ្នាការគូចាំដែលខុសណាឧទាហរណ៍ថាចាំគាត់គឺធំនេះតតាំងធំអញ្ចឹងគឺតែអាប់អត់សាំនឹងតម្រងមកគាត់ហ្មងឲ្យខៀវទៀតយើងអាចឲ្យគូតាមតម្រងហ្នឹងវិញយើងយកតម្រងដែលស្អាតឲ្យសាំនឹងមកគាត់វិញការគូគឺយើងគូបែបនេះយើងចិត្តផ្លែដែរអញ្ចឹងណាយើងគូគឺយើងគូនៅលើចិញ្ចាចដែលផ្លុំខុសហ្នឹងណាគូបែបហ្នឹងនេះយើងគូយករៀងដែលយើងចង់បានហ្មងនេះហើយចាំតែគាត់ផ្លុំខុសនៅក្រោមចាំតែយើងគូមែនតើនៅខាងលើជារួមតើយើងបាច់ខ្វល់ពីចាំតែខុសតើគឺយើងគូយករៀងរបស់យើងហ្មងគូបែបហ្នឹងចាញ៉ហើយយើងសាប់មកជារួមយើងយករៀងចាំយើងសិនណាមើលទាំងអស់គ្នាណាហើយបណ្ដឹងថាតាយើងត្រូវធ្វើបើឲ្យឃើញចាំនឹងស្អាតញ៉េរៀងចាំដែលយើងចង់បាននៅខាងលើណាក្រោយនេះគឺយើងត្រូវលុបវាត្រូវលុបចាញ់ហ្នឹងយើងគូកតយប៉ុណ្ណឹងមកហើយបន្តមកយើងចាប់ណាមផាត់ពណ៌ផាត់ពណ៌សិនពណ៌ខ្ញុំយកពណ៌របៀបសុខាឡាសុខាឡាគឺខ្ញុំផាត់នៅអង្គលផាត់ឲ្យឃើញស្រាលវិញណាផាត់ពេលអញ្ចាមគាត់ដែរដិតទៅជាស្រាលវិញណាហើយបើទៅដើមផ្លូវណាមកពី3ហ្នឹងហើយហៀងចាមដែលយើងគូគឺនៅខាងលើហៀងចាមគាត់ដែលថាខុសហ្នឹងគឺនៅខាងក្រោមតិចទៀតយើងចាប់ដើមលុបអាកន្លែងខៀវខៀវនេះចេញតើឃើញហៀងចាមគឺស្អាតហ្មងហើយចាប់ដើមបោះគល់ឲ្យឃើញស្រាលជាងនឹងតិចទៀតហើយចាំមកយើងចាប់ដើមខ្ញុំចាប់ដើមកាត់ចាមទាំងអស់គ្នាកាត់ចាមមានន័យថាគេហៅថាកាត់ឲ្យឃើញរៀងចាមមុតស្អាតហើយមើលទៅវាទូចេះនេះយើងលុបចាមនេះយើងលុបអាកន្លែងនេះយើងប្រើជក់ប្រភេទហ្នឹងហើយយើងប្រើ concealer សម្រាប់លុបថ្ងៃរហូតតែនៅសារបានទាំងអស់គ្នាលុបចឹងមែនតែញ៉េលុបតែឃើញរៀងចាមគាត់រៀងទូចជាងមុនបាត់ហើយយើងលុបហើយគឺយើងយកដៃតាមដើម្បីកុំឲ្យសាច់ concealer ហ្នឹងវាឃើញកកកណាអានេះអើយហើយនៅឃើញក្រាស់នៅឡើយនៅឃើញមានន័យថានៅឃើញស្នាមតិចតិចនៅឡើយទៅអញ្ចឹងយើងលុបថែមទីទៀតដើម្បីឲ្យណាក់កុំឲ្យឃើញខៀវខៀវនេះអ្នកទាំងអស់គ្នានៅពេលដែលគូតាមនឹងគឺឃើញចាមគូជំនន់ស្អាតជំនន់អរគុណច្រើនសម្រាប់ការទស្សនាហើយរៀនធ្វើតាមទាំងអស់គ្នាណាបាយបាយ